លោកមនកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅខាងធូលីសួរផងដែរអញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ និងចឹងក៏មកខាពេលវេលាយូអេដមីននឹងណែនាំឱកាសការងារពីខាងធូលីសួរផងដែរដែលត្រូវការជ្រើសរើសបុគ្គលិកដោយខាងក្រោមផ្នែកទី1គឺផ្នែកខាងអ្នកធ្វើនំយើងជ្រើសរើសមនុស្សប្រុសចំនួន2នាក់សម្រាប់សាខានៅបរិយជីបម៉ុងផ្លូវជាតិផ្លូវ2.1ផ្នែកទី2ផ្នែកខាងអ្នកធ្វើនំភេទប្រុសចំនួន2នាក់សាខាផ្សារដើមថ្កូវ ផ្នែកទី3អ្នកធ្វើនំភេទប្រុសពីរនាក់នៅសាខាសូរិយាផ្នែកទី4ផ្នែកខាងអ្នកធ្វើនំភេទប្រុសចំនួនម្នាក់នៅសាខាអ៊ីអនមួយនិងអ៊ីអនពីរផ្នែកទី5អ្នកធ្វើនំភេទប្រុសចំនួន3នាក់នៅសាខាខេម៉ូផ្លូវវែងស្រេងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ 097 387 8 3 ដើមឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈអ៊ីមែលឬក៏អាចទំនាក់ទំនងបានផ្ញើ CV តាមរយៈ Telegram 097 357 8 ដើមអញ្ចឹងគណៈពេលនេះអេដមីនក៏សូមអរគុណសូមគោរពលា